សូមជួនរឿងប្រវត្តិភ្នំសំពៅរឿងនាងហរំសាយសក់នៅខាងលិចទីក្រុងបាត់ដំបងចម្ងាយប្រមាណ12គីឡូម៉ែត្រមានភ្នំជាច្រើននៅជិតៗគ្នាភ្នំទាំងនោះគឺភ្នំសំពៅភ្នំត្រង់មន់ត្រង់ទានិងភ្នំរំសាយសក់ជាដើមរឿងព្រេងនិយាយតៗគ្នា ប្រចាំភ្នំនោះដំណើរដោយតទៅនេះកាលពីព្រេងនាយមានព្រះមហាក្សត្រមួយអង្គព្រះនាមរាជកុលសោយរាជនៅប្រទេសកម្ពុជាតាំងព្រះរាជវាំងនៅលើជួរភ្នំដងរែកព្រះបាទរាជកុលទ្រង់សពព្រះរាជហឫទ័យនិងស្រីម្នាក់ឈ្មោះនាងសុវណ្ណមសា នាងជាកូនអ្នកក្រីក្រទេប៉ុន្តែនាងមានរូបឆោមស័កសមល្អឆើតនាងចិញ្ចឹមក្រពើមួយក្បាលដ៏មានរិទ្ធិក្លាហានឆ្លាសវៃណាស់ទោះបីប្រើឲ្យធ្វើអ្វីធ្វើបានទាំងអស់ក្រពើនោះមានខ្លួនធំលើសប្រមាណនាងឲ្យឈ្មោះថាអធុនតាមដំណាលថាមុនដំបូងនាងសុវណ្ណមសារើសបាន ពងសัตว์មួយយកមកទុកមិនស្គាល់ថាជាពងសัตว์អ្វីទេប៉ុន្តែលុះដល់ថ្ងៃខែនឹងញាស់ស្រាប់តែឃើញចេញជាកូនក្រពើមកនាងក៏ចេះតែអាណិតខំចិញ្ចឹមថែរក្សាដោយពេញចិត្តណាស់ក្រពើនោះទៀតសោតក៏ប្លែកពីក្រពើទាំងពួង ចេះស្ដាប់បង្គាប់នាងដូចជាមនុស្សសត់សាតឯព្រះបាទរាជកុលលុះបាននាងសុវណ្ណមសាមកជាគូស្នេហ៍ហើយមិនយូរប៉ុន្មានក៏បែរជាមានប្រតិពុំសូវស្មាក់ស្មោះទៅវិញដោយទ្រង់ព្រះតម្រិះយល់ឃើញថានឹងលើកនាងជាអគ្គមហេសីពេញទីពុំបានព្រោះនាងជារិះ មានឋានៈពុំស្មើពុំសមនឹងរៀបអភិសេកជាកិមហេសីឡើយលុះព្រះតម្រិះដូចនោះហើយទ្រង់ស្ដេចទៅក្រាបបង្គំទូលព្រះវរបិតាមេត្តាព្រះវរបិតាមេត្តាក៏ទ្រង់យល់តាមហើយចាត់ដោយស៊ើបសួររកស្ត្រីណាដែលមានពូជពងត្រកូលខ្ពង់ខ្ពស់ដើម្បីនឹងរៀបអភិសេកជាមួយព្រះរាជបុត្ររបស់ព្រះអង្គ យូបន្តិចមកលឺដំណឹងថានៅស្រុកចន្ទបុរីមានស្ដេចមួយព្រះអង្គមានបុត្រីមួយអង្គព្រះនាមរំសាយសក់ព្រោះព្រះនាងមានសក់ទឹកចង់បានអ្វីក៏បានដោយប្រតិយគឺនាងគ្រាន់តែច្បូតព្រះកេសីទៅចង់ឲ្យទឹកសមុទ្រខះទៅជាដីក៏បានចង់ឲ្យដីគោកខ្លាយទៅជាទឹកសមុទ្រក៏បាន ព្រះវររាជមេត្តាបិតានៃព្រះបាទរាជកុលទ្រង់ប្រើសេនាឲ្យនាំសារទៅថ្វាយស្ដេចក្រុងចន្ទបុរីដើម្បីដណ្ដឹងនាងតាមព្រះរាជប្រពៃណីស្ដេចក្រុងចន្ទបុរីក៏ទ្រង់ពំយល់ទោះឡាយទ្រង់តបព្រះរាជសារមកព្រះវរបិតាមេត្តានៃព្រះបាទរាជកុលថា បើទ្រង់សពព្រះហឫទ័យសូមទ្រង់លើកបណ្ដាការមកចុះសេនាបានទទួលព្រះរាជអង្គការហើយក្រាបបង្គំលាត្រឡប់មកក្រាបបង្គំទូលព្រះវររាជបិតាមេត្តានៃព្រះបាទរាជកុលវិញសពគ្រប់តាមដំណើរនោះព្រះបាទរាជកុលទ្រង់បានសំដាប់ដូច្នោះទ្រង់ក៏មានព្រះទ័យសោមនស្សពន់ពេកទើបទ្រង់បង្គាប់ឲ្យរៀបចំគ្រឿងបណ្ដាការយ៉ាងឧឡារិក ទុកក្នុងសំពៅដើម្បីធ្វើព្រះរាជដំណើរចេញទៅក្រុងចន្ទបុរីចំណែកនាងសុវណ្ណមសាលុះបានដឹងដំណឹងនេះហើយក៏កើតចិត្តក្តៅក្រហាយខ្លាំងណាស់ទើបប្រើក្រពើឲ្យតាមកុលសំពៅនោះឲ្យលិចវិញអន្តរាយដើម្បីមិនឲ្យព្រះបាទរាជកុលទៅជួបនឹងនាងរំសាយសក់ក្រពើនោះ
ក៏ប្រើបានដូចចិត្តទៀតវាបោះពួយក្នុងទឹកយ៉ាងលឿនដោយព្រួយលុះទៅចិត្តដល់សំពៅព្រះបាទដេជកុលព្រះបាទដេជកុលត្រង់ក្រឡេកឃើញអាធុនត្រង់ក៏មានបរិយបន្ទូលថាណែអាធុនអញទេក៏មកធ្វើផ្ដេសផ្ដាស់អាធុនឆ្លើយតបទៅវិញថាស៊ីបាយអ្នកណាយកអាសាអ្នកនោះពួកពលក្រឡេកឃើញក្រពើធំសម្បាមក៏ផិតភ័យស្រែកឆោឡោពេញទាំងសំពៅខ្លះបោះត្រឡាចលពៅព្រមទាំងមន់ទាំងទាទាំងត្រង់ទាំងត្រង់ទៅឲ្យអាធន់ស៊ីដើម្បីឲ្យវាឈប់វាឃ្លាតឆ្ងាយពីសំពៅតែវាមិនព្រមសោះព្រះបាទដេជកុលក៏បួងសួងអស់ទេវតាសូមឲ្យលោកជួយឲ្យផុតពីគ្រោះថ្នាក់ដោយបុណ្យបារមីព្រះអង្គសេចក្តីបួងសួងនោះក៏រំជួលទៅដល់ព្រះឥន្ទ្រាធិរាជព្រះឥន្ទ្រាធិរាជក៏ទ្រង់ប្រើបម្រើទៅប្រាប់ព្រះនាងរំសាយសក់ភ្លាមព្រះនាងរំសាយសក់ក៏ច្បូតព្រះកេសីឲ្យទឹកសមុទ្រខះរិញទៅជាដីទាំងអស់ក្រពើក៏ជាប់ក្នុងដីនោះមុននឹងដាច់ខ្យល់ស្លាប់ក្រពើនោះគោះកន្ទុយផងដកដង្ហើមធំផងរមូលខ្លួនត្រឡប់ត្រឡិនហើយតួខ្លួនក្រពើនោះក៏កើតបានជាភ្នំមួយហៅថាភ្នំក្រពើដល់សប្តាហ៍ថ្ងៃកន្លែងក្រពើកុះកន្ទុយនិងត្រង់ច្រមុះក្រពើក៏កើតបានជាបឹងពីរនៅដល់សប្តាហ៍ថ្ងៃនេះហៅថាបឹងកន្ទុយក្រពើនិងបឹងច្រមុះក្រពើឯសំពៅនោះក៏កើតទៅជាភ្នំដ៏ធំមួយមានរាងដូចភ្នំសំពៅសុទ្ធសាធហៅថាភ្នំសំពៅតែផ្ទៀងបន្តិចព្រោះរលកបោកខ្លាំងណាស់នៅពេលដែលអាធន់ជិតទៅដល់សំពៅក្តោងសំពៅក៏សណ្ដោធ្លាក់ទៅក្នុងទឹកក៏កើតទៅជាភ្នំមួយហៅថាភ្នំក្តោងសំពៅដល់សប្តាហ៍ថ្ងៃត្រង់មន់ត្រង់ទាដែលពួកពលបោះទៅឲ្យក្រពើកើតទៅជាភ្នំមួយហៅថាភ្នំត្រង់មន់ត្រង់ទាដរាបដល់សប្តាហ៍ថ្ងៃនេះលុះសមុទ្រខ្លាយទៅជាដីហើយព្រះបាទដេជកុលត្រង់ក៏ប្រើពួកពលឲ្យជញ្ជូនប្រដាប់ប្រដាទាំងពួងយាងទៅកាន់ក្រុងចន្ទបុរីដើម្បីរៀបអភិសេកជាមួយនឹងព្រះនាងរំសាយសក់តាមព្រះរាជប្រពៃណីកន្លែងដែលព្រះនាងរំសាយសក់ច្បូតសក់នោះក៏កើតទៅជាភ្នំមួយនៅខាងត្បូងភ្នំសំពៅហៅថាភ្នំរំសាយសក់នៅរហូតដល់សប្តាហ៍ថ្ងៃកាលរៀបអភិសេករួចហើយព្រះបាទដេជកុលទ្រង់នាំព្រះនាងរំសាយសក់ជាអគ្គមហេសីព្រមទាំងពលសេនាជាច្រើនត្រឡប់ទៅកាន់រាជបរិយវិញព្រះអង្គទ្រង់គង់លើដំរីជាមួយព្រះនាងជាព្រះជាយាមានពលសេនាហែហោមកជាច្រើនមកដល់ពាក់កណ្ដាលផ្លូវទ្រង់ក្រឡេកទៅឃើញភ្នំសំពៅភ្នំក្រពើទ្រង់នឹកទៅមនុស្សជាខ្លាំងនឹងនាងសុវណ្ណមសាថាព្រោះតែវាចិត្តអាក្រក់បានជាឲ្យគេស្លាប់ពីនេះអស់យ៉ាងនេះព្រះអង្គប្រាសេនាទៅចាប់នាងសុវណ្ណមសាយកមកសម្លាប់ចោលសេនាក៏ធ្វើតាមរាជបញ្ជាចាប់នាងសុវណ្ណមសាមកកាត់ក្បាលសងសឹកវិញក្បាលនោះកើតទៅជាភ្នំមួយហៅថាភ្នំសងក្បាលនៅជិតស្រុកមង្គលបរិស័ទថ្ងៃនេះប៉ុន្តែអ្នកស្រុកហៅคลายថាភ្នំសនក្បាលទៅវិញឯវាលមួយជិតភ្នំនោះសពថ្ងៃហៅថាវាលចិញ្ច្រាំពោះព្រោះពួកសេនាចិញ្ច្រាំពោះវិញយ៉ាងចោលនៅទីនោះឯយោនីរបស់នាងសេនាបានអាក្រវែងចោលហើយកើតទៅជាភ្នំមួយហៅថាភ្នំក្រពាយនាងតែសពថ្ងៃគេហៅคลายមកជាភ្នំបន្ទាយនាងចំណែកព្រះបាទរាជកុលនិងព្រះនាងរំសាយសក់ជាអគ្គមហេសីយាងចូលទៅថ្វាយបង្គំព្រះពរបិតាមាតាវិញ
ให้ตรงกงเจสกแซนต่อเติ